ើយើងខ្លាចសេចក្តីទុក្ខហើយរត់ដេញរោគវត្ថុសម្បត្តិឬកម្មសុខនោះសេចក្តីទុក្ខនៅតែជាប់តាមជានិច្ចដូចជាមនុស្សលប់សតិខ្លាចស្រមោលខ្លួនឯងហើយរត់ហាលថ្ងៃគឺស្រមោលនៅតែជាប់តាមដូច្នោះឯងវិធីដែលល្អបំផុតគឺឈប់រត់ហើយចូលមកអង្គុយជ្រកនៅក្រោមម្លប់នៃព្រះពោខ្ញុំសូមជ្រកក្រោមម្លប់នៃព្រះពុទ្ធខ្ញុំសូមជ្រកក្រោមម្លប់នៃព្រះធម៌ខ្ញុំសូមជ្រកក្រោមម្លប់នៃព្រះសង្ឃពុទ្ធំធម្មំសង្ឃំសរណំកិច្ចហាមិដោយសារតែយើងប្រើជីវិតបន្តគ្នាពីមួយថ្ងៃទៅមួយថ្ងៃយើងអាចមិនបានចាប់ផ្លឹកនឹកដល់ការអស់ទៅពេលវេលាជាមួយនឹងអ្វីខ្លះដោយការបូកសរុបដូចជាឥឡូវនេះសន្មតថាយើងអាយុ58ឆ្នាំគឺយើងគ្រាន់តែដេកអស់ប្រមាណជា15ឆ្នាំទៅ19ឆ្នាំនៅអស់ពេលទៅដោយរឿងអិតបានប្រយោជន៍ជាច្រើនទៀតមានរឿងស្រឡាញ់រឿងស្អប់ក្នុងការមើលការលឺជាដើមការដើរលេងនិងការគិតអ្វីផ្សេងៗដែលសរុបទៅអស់ប្រមាណជាង30ឆ្នាំទៀតឯណោះដូច្នេះនៅសល់ជីវិតដែលបានធ្វើប្រយោជន៍តិចមែនទែនទៅពេលនេះមិនមែនជាពេលដែលយើងកបីប្រមាណនោះឡើយអរុនសួស្តីតម្លៃជីវិតជីវិតនេះមានតម្លៃគួរដល់ព្រះរតនត្រ័យគឺមានតម្លៃក្រៃលែងជាងអ្វីៗដែលយើងចង់បាននៅក្នុងលោកនេះទាំងអស់ដូច្នេះតើយើងត្រូវចំណាយវេលាជីវិតទៅខឹងក្រោធច្រណែនគុំគួនស្អប់ខ្ពើមជាមួយនឹងអ្នកណាដើម្បីអ្វីជីវិតមានតម្លៃគួរប្រព្រឹត្តធម៌អរុនសួស្តីតម្លៃវេលាដឹងខ្លួនគ្រប់គ្រាគិតធ្វើពលស្តីកុំរវល់តែជាប់ស្អប់អ្នកដតីភ្លេចគិតសេរីសួស្តីខ្លួនឯងកម្លាំងចិត្តជាទឹកដមនៃជីវិតគិតប្រយ័ត្នបាត់ទឹកដមទ្រោមអរាពេលលាបែកពេលខកចិត្តពេលឯកាត្រូវគិតថាជួយអាត្មាអត្តាហិរបស់ហ្វ្រីហ្វ្រីនៅក្នុងលោកមានសម្រាប់តែព្រះខៃណាស្របប៉ុណ្ណោះក្រៅពីនឹងគឺមានតម្លៃទៅតាមតណ្ហារបស់សត្វលោកដូច្នេះត្រូវពិចារណាក្នុងការបរិភោគប្រើប្រាស់ត្រូវចាំឲ្យច្បាស់ថាមិនមានហ្វ្រីសម្រាប់យើងទេពេលចង់លះលាភរិយាស្វាមីត្រូវនឹកដល់ថ្ងៃអាពាហ៍ពិពាហ៍ពេលនឹកធុញទ្រាន់ចំពោះការងារត្រូវនឹកដល់គ្រារងាអត់ការពេលនឹកខកចិត្តពេលមានវិបត្តិត្រូវនឹកថាសត្វវិបត្តិធម្មតាបុះហើយចង់សឹកនឹកទោសកាមាផ្លាត់ផ្លាតដួលផ្ងារស្រវាក្រោកភ្លាម